របស់នាងខ្ញុំហើយដែលមកបានឃើញនៅការចិញ្ចឹមកង្កែបរបស់លោកយាយចាហើយឃើញការចិញ្ចឹមរបស់គាត់គឺធំហើយល្អខ្លាំងមែនតើអញ្ចឹងបន្តិចទៀតនេះលោកយាយនឹងនាំពួកយើងចាប្រាប់អំពីវិធីសាស្ត្រក្នុងការចិញ្ចឹមក៏ដូចជាការដាំដំណាំនៅក្នុងគេហដ្ឋានរបស់ពួកគាត់ផងដែរខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលការចិញ្ចឹមសត្វរបស់លោកយាយវិញម្ដងចាលោកយាយចាឃើញលោកយាយប្រក់តង់ចិញ្ចឹមកង្កែបនេះតើលោកយាយចិញ្ចឹមយូរហើយឬមិនចិញ្ចឹម 4-5 ឆ្នាំហើយចៅចាលោកយាយតើលោកយាយជាអ្នកចិញ្ចឹមដោយផ្ទាល់ឬក៏កូនជាអ្នកចិញ្ចឹមដែរដោយសារតែនាងខ្ញុំឃើញលោកយាយមានរៀងវ័យចំណាស់ដែរហើយយាយមិនចាំទេកូនអ្នកចិញ្ចឹមតាចៅចាលោកយាយតើកូនរបស់លោកយាយចិញ្ចឹមដំបងហ្នឹងប្រហែលក្បាលចាំ 1000 ក្បាលដែរតាចៅចាហើយចុះចិញ្ចឹមដំបងហ្នឹងតើគាត់ទទួលបានជោគជ័យដែរឬទេបានជោគជ័យបាន2ឆ្នាំទៅហ្នឹងបាន 4-5 លានដែរបានតែឆ្នាំហ្នឹងវាជាប់កូនខ្ចីគ្មានពីណាប្តីមិននៅកំឡុងពេលដែលគាត់កូនខ្ចីហ្នឹងតើអ្នកណាជាអ្នកដែលមកជួយក្នុងការមើលថែទាំការចិញ្ចឹមកង្កែបរបស់គាត់វាមកពីពេទ្យហ្នឹងវាមើលយើងប្រាប់កូនវាឲ្យព្រាចចំណៃព្រាចអីលើខ្លួនវាតែម្ដងចាយាយដែលកាន់កាប់អារឿងកែបហ្នឹងទេចាលោកយាយបន្ទាប់ពីកូនរបស់លោកយាយសម្រាលកូនរួចតើគាត់នឹងមានបំណងចង់ចិញ្ចឹមកង្កែបបន្តទៀតដែរទេចិញ្ចឹមទៀតតែចៅគេចិញ្ចឹមទៀតគេទុកមេច្រើនណាស់ឥឡូវហ្នឹង7-800ជាមួយនឹងការចិញ្ចឹមជ្រូកវិញដោយសារតែចៅឃើញជ្រូករបស់គាត់គឺល្អខ្លាំងមែនតើធ្លោហើយមានកូនច្រើនទៀតផងតើគាត់ចិញ្ចឹមជ្រូកហ្នឹងមកយូរហើយដែរឬនៅលោកយាយយូរហើយចិញ្ចឹមយូរហើយមិនដែលនេះទេមិនដែលទំនេរត្រង់ទេចៅតើគាត់ចិញ្ចឹមជាលក្ខណៈគ្រួសារឬក៏ចិញ្ចឹមសម្រាប់លក់លោកយាយលក់កូនមួយឥឡូវបានសិត100 101ណាឥឡូវហ្នឹងអូហូពុកម៉ែបងប្អូនចាបើតាម
ប្រសាសន៍របស់លោកយាយមិញគឺគាត់បានបញ្ជាក់ថាកូនជ្រូកមួយគឺតម្លៃរហូតទៅដល់$100ចុះទម្ងន់100,000ជ្រូកវិញចាលោកយាយចៅចង់សួរថាតើកូនរបស់លោកយាយមានគម្រោងនៅក្នុងការចិញ្ចឹមបន្ថែមនៅការចិញ្ចឹមមេជ្រូកដែរទេគេបន្ថែមបានទៀតចៅគេប្រុងបន្ថែមទៀតឲ្យតាកូនរឹងដៃរឹងជើងហ្នឹងគេតទៀតហើយអូចាពុកម៉ែបងប្អូនគឺជាការល្អមែនតើនាងខ្ញុំចាជំរុញលើកទឹកចិត្តចាដល់កូនរបស់លោកយាយឲ្យគាត់បន្តការចិញ្ចឹមជ្រូកឲ្យបានកាន់តែច្រើនព្រោះអានេះគឺជាចំណូលសេដ្ឋកិច្ចរបស់យើងមួយផ្នែកទៀតចាអញ្ចឹងចៅសូមជូនពរឲ្យលោកយាយក៏ដូចជាកូនលោកយាយកាន់តែទទួលបានជោគជ័យនៅក្នុងការដាំដុះនិងការចិញ្ចឹមសត្វផងដែរអរគុណលោកយាយជម្រាបលាលោកយាយធូបចាចាបងប្អូនយ៉ាងម៉េចហើយបន្ទាប់ពីឃើញនៅសកម្មភាពក៏ដូចជាជីវភាពរស់នៅរបស់បងប្អូនដែលនៅតាមតំបន់ដាច់ស្រយាលចាជាចុងក្រោយនាងខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូរបស់យើងខ្ញុំចានាងខ្ញុំនិងក្រុមការងារនឹងខិតខំរកនៅអ្វីដែលល្អនិងប្លែកជូនបងប្អូនមកទស្សនាបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា